ទូសាប់ល្ងល់ណាស់ដែរវាដូចតែគ្នាហ្នឹងលើគ្នាទេទូសាប់ខ្ញុំមានរោណែអឺមិនតាន់រោអឺរោយូអាយដោអាយ៉ានេះមកចាំអេមិនញ៉ែតតាក្នុងព្រមឯងទៅណាអ៊ីចឹងដល់ណាអូននៅទេអូនស្រ័យចាំផ្អើលទេវ៉ៃលបាក់ទេនៅនេះទៀត HelloHello, papa. Mẹ hẹn. Mẹ hẹn. Mẹ hẹn. Đâu? Đây. Biết cái. Giọng xay. À, đâu xua thơ xay kia. Thật ba cam đá. Bà giọng xay phông thơ ấy mò. Bà tiệt. Hỏi xay. Bà tiệt. Mẹ hẹn. Thơ nhớ. Ốt. Thơ nhớ. Ốt. Ý trời ơi. Đâu mà không à. Thơ nhớ. Ốt.ខោសាមីខោសាមីណានីបើវប់នេះកញ្ញាអូជួយដោះអាវអង្គាយតែតែទេថាថ្មីគាត់ទេថាថ្មីដាក់ស្រួលមើលជើងមានជើងទូសាប់អត់មានយឺគាត់ទេមកវិញទៅធ្វើដូចនៅឆ្ងាយគ្នាខ្លាំងណាស់អីអើយយ៉ាអីអស់ក្រុមនេះអញ្ចឹងអញ្ចឹងមកដាក់ធ្វើមកណាត់កោធីរើសគឺអាក្រោមអូយតែនេះលបាក់ខោជុំខ្ញុំសម្រាប់ទៅណាមានទៅណានៅក្រោមខ្ញុំអង្គុយក្រោមលឺ Snow Care លាន់ពេកទៅអញ្ចឹងខ្ញុំចេះតែទៅអញ្ចឹងខ្ញុំឆ្ងាយធ្វើអីណាអុយយ៉ាមានអីស៊ីដែរបើមានអីស៊ីមានអីមានបបបគ្រឿងនេះណាអស់បាក់ខាងនេះអាយ៉ាលាន់ទៀតហើយទៀតអាកងអីអីកងខាកំឡាំងខ្លាំងពេកទុកកាត់ដៃកងស្អែកហ៎មកយកជើងខ្ញុំនៅមើលមិនថាកំឡាំងទេដៃកងវាតែខាកំឡាំងដៃកងតែមានខាកំឡាំងទេអីស្អីគេនឹងនិយាយមួយកាពៀពីនិយាយលឺស្រីស្រីឡងនឹងប្រុសមកចាំអរជូនតោអាយោអា